ថ្ងៃហ្នឹងមានរឿងហួសចិត្តមួយចំពោះ team អីហត្ថរីនេះខ្ញុំដកអត់យល់ពីគាត់មកលេងចូលមកដល់លេងបាញ់សាកសពយកបាញ់យកមកឲ្យលេងឡើងលើផ្ទះទៀតលេងចេញទៅវិញឆ្ងាញ់ថងថាជេជេគេទៀតណាឆ្ងាញ់មែនតើហ្មងនេះហត្ថរី ខ្ញុំមិនដឹងថា bro ឯងគិតអីទេ bro គាត់មានសាខាលេងគេដែរមិនដឹងជាយ៉ាងណាយ៉ាងណីទេបើសំដីយ៉ាងយ៉ាងនេះឬមួយក៏កូន team bro ឯងទាំងអស់ដូចគ្នាចរិតលេងចរិតកាកកាកចឹងខ្ញុំអត់ចូលចិត្តទេ bro បើបានឃើញវីដេអូហ្នឹងកុំភ្លេចឆ្លើយតបនឹងខ្ញុំផងឬក៏ comment ផងខ្ញុំខ្ពើម team bro ឯងខ្ញុំខ្ញុំនិយាយមែននេះមើលឡើងលើផ្ទះមើលអត់ដឹងថាគិតអីអត់ដឹងថាក្នុងខ្លួនគាត់គិតអីគាត់លេងឡើងផ្ទះក្នុងតែក្រុមវគ្គខ្ញុំប្រាប់តែកុំលេងកុំលេងហ្នឹងនៅតែឡើងទៀតហើយបាញ់សាកសុបយកបាញ់យកមកចេញទៅវិញជេរម៉ាយគេអូចិត្តថោកទៀបចុយម៉ាយអើយ team នេះអញខ្ពើមនេះណាមានសាខាដែរអញខ្ពើមមែនតើនោះនេះ ហើយវីដេអូហ្នឹងមិនបានលឺទេឯងឆ្លើយតបវិញផងបើមាសលេងបានតែម្ដងឯងលេងមួយគ្នាហើយ unfriend ចោលអស់ហើយអត់មានទុកទេអាចរិកចេះចេះអត់ចូលចិត្តសោះហ្មងកាចុយម៉ាយអើយ team អាចឆ្កែដែរ។